ចាសសូមគោរពជំរាបសួរបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមកនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចាសដែលមានចំណងជើងថាចាសព្រោះតែលុយចិត្ត 20,000 រៀលចាសធ្លាក់ខ្លួនជាអ្នកទោសចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងសូមបងប្អូនជួយចុច Subscribe អ្នកមួយមកណាចាសចាសអញ្ចឹងកុំឲ្យខាតពេលវេលាយូរចាសចង់ដឹងរឿងរ៉ាវយ៉ាងណាសូមតាមដានដូចខាងក្រោមចាសខេតប្រៃវែងសយនោះសយជនសង្ស័យម្នាក់ធ្វើសកម្មភាពចូលលួចលុយ72,000 រៀលបានសម្រេចចាតែគេតាមតួនប្តឹងសមត្ថកិច្ចចាប់ខ្លួននៅថ្ងៃច័ន្ទ6រោចខែជេឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រឹមថ្ងៃទី4ខែមិថុនាឆ្នាំ2018វេលាម៉ោង 1:50 នាទីយប់ចានៅចំណុចភូមិតងឡងទី1ឃុំព្រៃខ្លាចាប្រតិបត្តិការនេះដឹកនាំដោយលោកអង្គផែនអធិការដ្ឋាននគរបាលស្រុកស្វាយអន្តរបានបញ្ជាឲ្យកម្លាំងជំនាញចាស់ប្រមទ័នស្រុកនិងកម្លាំងប៉ោះព្រៃខ្លាចុះឃាត់ខ្លួនជនសង្ស័យឈ្មោះចាអឹមក្រមភេទប្រុសអាយុ29ឆ្នាំមានស្រុកកំណើតនៅភូមិចាតាំងក្រសាំងឃុំតាំងក្រសាំងស្រុកសន្ទុកខេត្តកំពង់ឆ្នាំងចាសន្ទុកកំពង់ធំចាបច្ចុប្បន្នស្នាក់នៅជាមួយបងប្រុសឈ្មោះអ៊ំទុំចាអាយុ36ឆ្នាំនៅភូមិឆ្ពឹសចាឃុំថ្មពួនស្រុកកញ្ជ្រៀចខេត្តព្រៃវែងចាចំណែកជនរងគ្រោះមានឈ្មោះថាសុកយ៉នភេទប្រុសអាយុ69ឆ្នាំចានៅភូមិតងឡងទី1ឃុំព្រៃខ្លាបានបាត់លុយចំនួនចា 13,000 រៀលចានឹងឆ្នាំ81បន្ទះហើយបានបន្តប៉ុនប៉ងចូលលួចក្នុងផ្ទះជនរងគ្រោះម្នាក់ទៀតមានឈ្មោះថាកេនសានភេទប្រុសអាយុ40ឆ្នាំនៅភូមិព្រៃខ្លាទី1ចាឃុំព្រៃខ្លាត្រូវជនរងគ្រោះចាភ្នាក់តន់ហើយបានប្តឹងសមត្ថកិច្ចចោទទៅឃាត់ខ្លួនយកមកកាត់យកមកកាន់ចាអធិការដ្ឋានស្រុកស្វាយអន្តរដើម្បីធ្វើការសាកសួរនិងចាត់ការតាមនីតិវិធីច្បាប់ចាចាំចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មានមួយនេះផងដែរចា